តំបន់ត្រីកោណបិសាចគឺជាតំបន់អាថ៌កំបាំងមួយស្ថិតនៅភាគខាងលិចនៃមហាសមុទ្រអាត្លង់ទិកខាងជើងវាគឺជាកន្លែងដែលនាវានិងជនហោះជាច្រើនសន្ធឹកសន្ធាប់បានបាត់ខ្លួនដោយមិនដឹងមូលហេតុហើយថែមទាំងគ្មានអ្នកណាអាចបកស្រាយឲ្យបានច្បាស់លាស់សោះតំបន់ជុំវិញត្រីកោណបិសាចគឺជាផ្លូវដឹកជញ្ជូនមួយដ៏ធំរបស់ពិភពលោកដែលមាននាវាជាច្រើនឆ្លងកាត់ជាញាប់ដើម្បីចុះទៅកំពង់ផែអាមេរិកកំពង់ផែអឺរ៉ុបនិងកោះការ៉ាបៀនសូម្បីតែនាវាកំសាន្តនិងជនហោះឯកជនក៏ចរាចរជារៀងរាល់ថ្ងៃនៅតាមផ្លូវនោះដែរប៉ុន្តែនាវាឬជនហោះដែលឆ្លងកាត់ចូលតំបន់ត្រីកោណបិសាចប្រកាសជាត្រូវបាត់ខ្លួនជាជាមិនខានសូម្បីតែសាក់សីដែលជាអ្នកបើកជនហោះទម្លាក់ក្របែករបស់អាមេរិកដែលបានរស់រៀនមានជីវិតពីហេតុការណ៍ដែលបានកើតឡើងនៅតំបន់ត្រីកោណបិសាចក៏មិនអាចបកស្រាយថាមានមូលហេតុអ្វីឲ្យពិតប្រាកដនោះដែរជនហោះចម្បាំងជាច្រើនក៏បានដាច់ការតាក់ទងទាំងស្រុងនៅក្នុងពេលដែលហោះឆ្លងកាត់តំបន់ត្រីកោណបិសាចនេះហើយថែមទាំងស្វែងរកបំណែកតួយន្តហោះតែបន្តិចក៏មិនឃើញដែររីឯទូកនិងយន្តហោះដទៃទៀតក៏ធ្លាប់បានបាត់ស្រមោលសូន្យឈឹងក្រោយពីបានធ្វើដំណើរក្នុងតំបន់នោះទាំងតែមានអាកាសធាតុស្រឡះចែនឹងមិនបានផ្ដល់សញ្ញាគ្រោះថ្នាក់ណាមួយតាមប្រឡោកធាតុអាកាសផងទេមួយវិញទៀតទោះបីជាមានសិភៅនិងទ្រឹស្ដីជាច្រើនត្រូវបានគេសរសេរទាក់ទងនឹងតំបន់ត្រីកោណនេះយ៉ាងណាក៏ដោយក៏គ្មាននិពន្ធណាម្នាក់នៅក្នុងចំណោមនោះអាចបញ្ជាក់និងបកស្រាយអំពីការបាត់ខ្លួននាវានិងជនហោះដ៏ចម្លែកនៅក្នុងតំបន់នេះបានឡើយគួរបញ្ជាក់ថានៅក្នុងឆ្នាំ1964លោកវីសេនហ្គាឌីសបានសរសេរអត្ថបទមួយនៅក្នុងទស្សនាវដ្ដី Acrosy ថាតំបន់ត្រីកោណបិសាចមានព្រំដែនដែលជាជ្រុងជុំវិញនោះមានដូចជាកំពង់ផែម៉ៃអាមីកោះមើវីជានិងកោះពូតូរីកូក្រោយមកក៏មានអ្នកនិពន្ធផ្សេងទៀតបានកំណត់ព្រំដែននិងកំណត់ទំហំរបស់ត្រីកោណបិសាចថាមានផ្ទៃដីពី1លាន3សែនទៅ3លាន9សែនគីឡូម៉ែត្រក្រឡាប៉ុន្តែថ្មីៗនេះអ្នកស្រាវជ្រាវហាក់ដូចជាអាចបកស្រាយចម្ងល់ដែលអាចកំបាំងរបស់ត្រីកោណនេះក្រុមនេះវិទ្យាសាស្ត្រជនជាតិអាមេរិកមួយក្រុមមកពីសាកលវិទ្យាល័យ Colorado បានធ្វើការវិភាគរូបភាពពីការផ្សាយនៃផ្កាយរណបនៃធាតុអាកាសនៅក្នុងតំបន់នៅគ្រោះថ្នាក់និងគួរឲ្យព្រឺខ្លួននោះហើយជាលទ្ធផលពួកគេក៏បានកត់សម្គាល់ឃើញមានចន្លោះពកដែលមានរាងឆកោណមិនប្រក្រតីជាច្រើននៅលើតំបន់ត្រីកោណពិសាញនេះអ្នកជំនាញខាងផ្នែកអូតូនិយមក៏បានចាត់ទុកពពកទាំងអស់នោះយ៉ាងច្បាស់ថាជាក្របបែកខ្យល់ពុះពួកគេជឿថាពពករាងឆកោណទាំងអស់នោះហើយជាមូលហេតុចម្បងបំផុតដែលបណ្ដាលឲ្យកើតមានខ្យល់ព្យុះដ៏ខ្លាំងក្លាយ៉ាងសម្បើមដែលមានល្បឿនមិនគួរឲ្យជឿរហូតដល់ទៅ270គីឡូម៉ែត្រក្នុងមួយម៉ោងកម្លាំងខ្យល់ដ៏មហិមានោះអាចបង្កជាខ្យល់ព្យុះគួចឡើងភ្លាមៗនិងអាចបង្កើតឲ្យមានរលកកម្ពស់13ម៉ែត្រឯណោះអ្នកត្រូវដឹងថាគ្មាននាវាណាមួយដែលអាចរួចខ្លួនចេញពីខ្យល់ព្យុះដែលមានកម្រិតខ្លាំងក្លាបែបនេះបានទេសូម្បីតែយន្តហោះក៏មិនអាចទប់លំនឹងខ្លួនរបស់វានៅលើអាកាសបានដែរដោយសារតែកម្លាំងខ្យល់ខ្លាំងពេកទោះបីជាពពកអាចផ្លាស់ប្ដូររូបរាងជាច្រើនទម្រង់ក៏ពិតមែនក៏ដោយចុះក៏តាមការសង្កេតរូបភាពពីផ្កាយរណបបានបង្ហាញថាតំបន់ត្រីកោណបិសាចនេះមិនមែនមានអាកាសធាតុប្រក្រតីដូចនៅកន្លែងផ្សេងៗទៀតនោះទេ